តើអូនធ្វើម្ហូបមកទៅបងសំណាញ់ អូទៅបងសំណាញ់មែនទៅដែរ អាងតគេកូនពៅក៏ប្រើរហូតចង់ទៅជាមួយត្រូវតែធ្វើឲ្យគាត់ញ៉ាំខ្លាចគាត់ឲ្យទៅចង់ធ្វើឆាមីកតាំងឯរកមីកតាំងអត់បានសោះមានតែលាយម្សៅចាក់ធ្វើកាទៀវឆាជំនួសតែម្ដងម្សៅឆា200ក្រាមម្សៅខ្សាយ100ក្រាមលាយទឹកត្រជាក់450មីលីលីត្រទឹកក្តៅ450មីលីលីត្រទុកម្លែកសិនមកប្រឡាក់សាច់គ្រឿងប្រឡាក់ម្សៅស៊ុបស្ករអំបិលប៊ីចេងទឹកស្អ៊ីវទឹកស្អ៊ីវខាប់និងម្សៅឆាគ្រឿងផ្សំពិសេសអាចចោលបានណាទឹកប្រេងខ្យងជួយឲ្យសាច់យើងកាន់តែមានជាតិឆ្ងាញ់ទឹកប្រេងខ្យងស្កាឡុបជីនស៊ូខាប់ល្អមែនទែននឹងដូចទឹកឃ្មុំប្រើឲ្យអ្នកធ្វើម្ហូបគ្រប់រូបនៅពេញចិត្តហ្មងជួយបន្ថែមរសជាតិសាច់ហើយធ្វើឲ្យសាច់របស់យើងមើលទៅភ្លឺមានជាតិមានរសហ្មងណាសាច់លាយគ្រឿងសព្វចូលគ្នាអស់ហើយទុកម្លែកសិនដែរចាប់ផ្ដើមធ្វើទឹកសុសម្ដងលាយម្សៅឆា2ស្លាបព្រាបាយទឹកត្រីស្ករសទឹកស្អ៊ីវខាប់ម្សៅស៊ុបហើយនិងម្រេចបន្ថែមទឹកប្រេងខ្យង3ស្លាបព្រាទៀតប្រេងខ្យងជីនស៊ូនេះហើយចម្រាញ់ចេញពី oyster និង scallop ដែលនាំចូលពីប្រទេសជប៉ុនមកផ្ទាល់តែម្ដងប្រើបានលើម្ហូបគ្រប់មុខមិនថាឆាចៀនអាំងឬក៏ស្ងោរទេហើយទឹកស៊ុបរបស់យើងបន្ថែមពងទា2គ្រាប់ទឹកជា8ស្លាបព្រាកូរច្បល់គ្នាឲ្យសព្វម៉ត់ល្អអត់ច្បាក់លាយគ្រឿងទុកដូចខ្ញុំចាំឆាយកតែម្ដងក៏បានដែរប៉ុន្តែខ្ញុំធ្វើអញ្ចឹងងាយស្រួលហើយចូលជាតិឆ្ងាញ់ជាងណាមួយនៅចាក់កាទៀវមកតង់ទៀតទឹកត្រាំម្សៅពីដំបូងនឹងយើងចាក់ចេញហើយចាក់ទឹកថ្មីជំនួសចូលយើងចាក់ចេញប៉ុណ្ណាចាក់ទឹកចូលវិញប៉ុណ្ណឹងហើយថែមខ្លាញ់មកកូនស្លាបព្រាកូរច្បល់ចូលគ្នាឲ្យសព្វដាក់ខ្ទះឲ្យក្តៅចាក់ដូចបាញ់ឆាវហ្មងយកស្ដើងស្ដើងបើមានឆ្នាំងចំហុយក៏កាន់តែងាយស្រួលពេលចាក់បានហើយដាក់ពីប្រទេសពីប្រទេសលើគ្នាក្រាស់មកល្មមក៏ស្វិតល្អតែខ្ញុំខ្ជិលដាក់ពីប្រទេសខ្ញុំបត់ចឹងហ្មងពេលដែលរួចរាល់យើងកាត់ជាចំណិតចំណិតដូចកាទៀវកាត់ទៅក្លាយជាកាទៀវសរសៃធំបន្លែមានដើមខាត់ណាស្ពៃក្តោបស្វាយហើយនិងការ៉ុតស្រុះជាមុនទាំងអស់អត់តែការ៉ុតទេម្ហូបមួយមុខនេះរៀងស្មុគស្មាញបន្តិចតែដើម្បីយកចិត្តបងទី2ស្មុគស្មាញយ៉ាងណាក៏ទ្រាំធ្វើដែរយូរនឹងរៀបចំគ្រឿងផ្សំទេដល់ពេលធ្វើយកមែនតែនតែមិនតិចញ៉ចណារំលីងខ្ទឹមហើយឆាសាច់ទុកម្លែកសិនរំលីងខ្ទឹមម្ដងទៀតឆាជាមួយបន្លែច្បល់ចូលគ្នាឲ្យអស់ចាក់សាច់កាទៀវហើយចាក់ទឹកសុសដែលយើងបានលាយទុកនឹងចូលតែម្ដងតែទឹកសុសនឹងចាក់ម្ដងមិនតិចម្ដងមិនខ្លាចយើងចាក់ច្រើនទៅប្រៃហួសហើយដួសដាក់ចានដាក់សាច់ពីលើចង់ឆាសាច់ចូលជាមួយគ្នាតែម្ដងក៏បានដែរអត់អីទេតែខ្ញុំចង់បានសាច់លើទៅមើលទៅឃើញច្រើនណហើយបានញ៉ាំជាមួយនឹងទឹកម្ទេសជីនស៊ូទៀតណាកាន់តែអែមហ្មងហឹរជូរអែមតិចតិចអាបងនឹងម៉ែពិសាអត់ដាក់មាត់ទេគាត់ថាឆ្ងាញ់មានជាតិទៅអស់រថែមទៀតតែខ្ញុំថាអស់ហើយយើងសម្រន់តាមួយចានហ្នឹងបានហើយញ៉ាំរួចពីអ្នកបងរៀបចំរបស់របរទៅបងសណាញ់បានត្រីឬអត់ចាំមើលនៅវីដេអូក្រោយបាយបាយ។